នៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងពីរបៀបនៅក្នុងការ create group នៅក្នុង Facebook ហេតុអីបានជាយើងត្រូវការ create ការបង្កើតនៅ Facebook group ហ្នឹងគឺទីមួយគឺយើងបង្កើត group ហ្នឹងឡើងគឺដើម្បីធ្វើការ increase មានថាបង្កើតឲ្យមានចំនួន user ចំនួនអ្នកប្រើប្រាស់ជាច្រើនបន្ថែមទៀតនៅក្នុង Facebook របស់យើងហ្នឹងអញ្ចឹងនៅពេលដែលអ្នកនរគ្នាបង្កើតនៅ Facebook page យើងមិនសិនអាផុសរបស់យើងនឹងទៅកាន់ក្រុមផ្សេងៗអញ្ចឹងការសិនហ្នឹងទី1វាមានបញ្ហាត្រង់ថាតើ admin ហ្នឹង approve ឬក៏អត់ហើយទី1ទៀត admin ហ្នឹងគាត់ allow យើងឬក៏អត់ឬក៏នៅក្នុងក្រុមហ្នឹងវា active ឬក៏យ៉ាងម៉េចទៀតអញ្ចឹងវាអត់ទៀងនៅកន្លែងហ្នឹងអញ្ចឹងណាដោយសារតែ Facebook ឥឡូវគឺវាតឹងរឹងអញ្ចឹងនៅក្នុងក្រុមខ្លះគឺគាត់ត្រូវការលុយហើយអញ្ចឹងតោះតែយើងផុសទៅយើង message ទៅគាត់ទៅឲ្យគាត់ថាឥឡូវខ្ញុំត្រូវការខុសឲ្យយើងទៅចែកលុយឲ្យគាត់ប្រមាណអីបានទៅដើម្បីគាត់ allow ក្នុងការឲ្យផុសចូលនៅក្នុងក្រុមរបស់គាត់វិធីហ្នឹងយើងធ្វើការចាយលុយអញ្ចឹងណាតែបើសិនជាបងប្អូនអ្នកនរគ្នាមិនចង់ចំណាយលុយទេអ្នកនរគ្នាអាចធ្វើតាមរយៈកម្មវិធីមួយទៀតគឺវិធីដែលខ្ញុំបាននិយាយហ្នឹងគឺយើង create ក្រុមតខ្លួនយើងតែម្ដងណាដើម្បីយើង promote ក្រុមហ្នឹងឲ្យបានច្រើនរាប់ពាន់រាប់ម៉ឺនរាប់សែននាក់ណាក្នុងមួយ plate ហ្នឹងគឺយើងអាចធ្វើបានយើងអង្គុយតែ add ទៅណាបាទគឺវាមានភាពឆាប់រហ័សមែនទែនហើយវិធីហ្នឹងគឺវាអាចធ្វើឲ្យយើងនឹងកើនឡើងនៅ page ថែមទៀតផងអូខេកុំជឿកុំឲ្យខាត់ពេលយើងចាប់ដើមដំណើរការតែម្ដងទី1យើងបើកកម្មវិធី Grow នឹងមកឥឡូវខ្ញុំបើកកម្មវិធី Grow នឹងឡើងចេញខ្ញុំវាយចូល Facebook សិនអូខេយើងវាយចូល Facebook page របស់យើងមកចុះយើងធ្វើការ log in ណាយើងធ្វើការ log in ចូលនៅក្នុង page របស់យើងទៅអ្នកនរគ្នា log in នៅ profile របស់យើងមកយើងនឹងមាន page អីមិនអញ្ចឹងហីបាទបន្តមកទៀតយើងចូលទៅកាន់ group អ្នកនរគ្នាចូលទៅកាន់ group នេះឲ្យមាននៅខាងឆ្វេងដៃណាហ្នឹងហើយចុចលើវាមកអូខេអញ្ចឹងយើងចុចលើវាមកអូខេបន្តមកទៀតនៅត្រង់កន្លែងនេះអ្នកនរគ្នាឃើញសញ្ញាបូកមួយនេះទេអ្នកនរគ្នាចុចទៅលើពាក្យថា create group ណាហ្នឹងហើយបន្តមកទៀតយើងវាយឈ្មោះនៅក្នុង group របស់យើងមកឧទាហរណ៍ថាខ្ញុំនឹងវាយឈ្មោះ group ថាអ្នកនរគ្នាដាក់ group ណាក៏បានដែរតែចិត្តអ្នកនរគ្នាទេណាតែសំខាន់ឲ្យវាឈ្មោះហ្នឹងគឺវាគួរឲ្យជាទីចាប់អារម្មណ៍ហើយនឹងស្ដាប់ទៅគឺវាមានភាពតាក់ទាញផងអូខេកុំឲ្យដាក់អត់ថាវាចង់និយាយថាជាការ VC brand name ដែរអញ្ចឹងណាចេញទៅដាក់ឲ្យតាក់ទងជាមួយនឹងប្រធានបទរបស់យើងមកកុំឲ្យយើងដាក់ថា football ទៅយើងចេញ music វិញអាហ្នឹងវាពិចារណាវាផ្ទុយពីអ្វីដែលជាឈ្មោះហ្នឹងវាអត់ត្រូវហ្នឹងហើយអូខេឥឡូវខ្ញុំនឹងដាក់ឲ្យថាតែខ្ញុំនឹងធ្វើឧទាហរណ៍មួយសម្រាប់លើកបង្ហាញអ្នកនរគ្នាខ្ញុំដាក់ទៅលើ page នេះឈ្មោះថា KH អូខេថា page មួយនេះក្រុមមួយនេះគឺយើងនឹងនិយាយតាក់ទងជាមួយនៅក្នុងបានការរកតាមរយៈ online ផ្សេងៗណាអញ្ចឹងតាក់ទងជាមួយនឹងព័ត៌មាន online អីហ្នឹងគឺ hot online ហ្នឹងគឺគាត់អាចធ្វើការផុស share នៅក្នុងក្រុមហ្នឹងបានណាបន្តមកទៀតអ្នកនរគ្នាអាច add អ្នកគេខ្លះចូលទៅកាន់កន្លែងហ្នឹងណាហ្នឹងហើយអញ្ចឹងឥឡូវនេះខ្ញុំចាប់ដើមជ្រើសមកអ្នកនរគ្នាកន្លែងនេះកុំភ្លេចណាកុំយក close ឬក៏ set ទេសោះគឺយកវាជា public អូខេអញ្ចឹងបើយើងភ្លេចគឺយើងអត់បានឲ្យគេឃើញទេកន្លែងហ្នឹងឃើញតែខ្លួនឯងនឹងឯងណាគឺវាជាលក្ខណៈ close group ហ្នឹងគឺអត់មាននរណាចូលបានទេអញ្ចឹងយើងយកវាជា public ហ្នឹងមកអូខេបន្ទាប់ពីកំណត់ឈ្មោះក៏ដូចជាកំណត់នៅការកំណត់ public ហើយយើងចុចពាក្យថា create ណាបន្តមកទៀតយើងចាប់ផ្ដើម add friend ចូលឧទាហរណ៍ថាខ្ញុំដាក់ឈ្មោះថាអីគេណាគេខ្លះអូខេឥឡូវយើងចិត្តតែដាក់មកយើងអាច add បានច្រើនមែនទែនក្នុងហ្នឹងណាហ្នឹងហើយយើងអាចដាក់ចិត្តតែដាក់ទៅនេះណាដែលយើងស្គាល់ណាគេទៀតគេទៀតអូខេខ្ញុំចិត្តតែដាក់ទៅយើងអាចដាក់បានច្រើនណាស់ឥឡូវខ្ញុំឧទាហរណ៍ប៉ុណ្្នឹងសិនប៉ុន្តែក្នុងមួយថ្ងៃហ្នឹងអ្នកទាំងគ្នាអាច upload ហ្នឹង1ម៉ោងហ្នឹងអ្នកទាំងគ្នាអាច add មួយថ្ងៃអាច1ម៉ោង20អញ្ចឹងទៅណា1ម៉ោង20ម៉ោង20ទៅកុំ add មក plate ហ្នឹងគឺច្រើនពេកអញ្ចឹងវាអាចធ្វើឲ្យ Facebook វាចាប់បានម៉ាស៊ីន robot របស់វាចាប់បានហ្នឹងវាគិតថាយើងហ្នឹងមានបញ្ហាអ្វីមួយណាអញ្ចឹងវាអាចធ្វើឲ្យបញ្ហាខូច account អញ្ចឹងយើង add 1ម៉ោង20ម៉ោង20ទៅអ្នកនរគ្នាគិតមើល1ម៉ោង20ម៉ោង20មួយថ្ងៃបានមួយថ្ងៃពី3ថ្ងៃមួយអាទិត្យបាន5000អ្នកដែរហ្នឹងមិនអញ្ចឹងនៅក្នុងហ្នឹងគឺជាក្រុមរបស់យើងចង់ធ្វើយ៉ាងម៉េចក៏បាននៅក្នុងកន្លែងហ្នឹងអញ្ចឹងណាហ្នឹងហើយឲ្យតែយើងមាន friend 5000នាក់យើងអាច add គាត់ចូល5000នាក់ទៅអូខេហើយ
nâng ngày hay dương miên dương từ suggestion oi friend bỏ dớ nè để thọ tha để đọc score mua friend một nẹt tiệt lo dùng chút lại đi mất thế nên đọc nên miên friend là chỉ dương score chứ xong ai có lấy mua tha để xa rồi có ai kê rồi còn nè mùi nè là cái đài mua là dương score nè ok hong hồi sọc ở họ chứ dương prap có thể lấy chui suggestion nó oi nó không fan bỏ có nước add cho nó không group rồi còn niên dập hand để dân tới add cho group chứ dương khơi tha vì sao nó cứ từ tụ ban đã tập họ lịch đấy cứ dương add bán tràn hay ọt chăm bạch đôi đi được không lúc cứ dương từ họ tới căn pro bị admin hay từ phải rồi cướp nó để thiêu ấy chứ nữa chứ dương thua tập o vì mình chỉ càng nghe số tới cùng tập o làm bảy bàn chia xong tập họ ngồi bờ sân chia ca để rô Facebook page lại nhưng vì nghe số cây cọ lụi giờ dương này chứ nữa nè ngày chứ như tôi cùng tập o nữa nhưng anh dùng đẹp làm chứng lên cho tôi can càng nghe dương với nhà lấy những họ và bên đăng sơn để đọc nía mà tập bây giờ một cao tới những ông thì ad mà ở trang nó một page chân tư nè ngày lấy những bọt lạch cọt thảo ấy họ lại bàn đạp cọt đáy là về ad cho nên còn chỉ cả udi ho rồi để đọc nía nè lấy dùng cho việc thực hiện đi máu đây dùng ăn mua group mới mình chơi ấy mua group bỏ dương cứ KX online nhé nè đi chập đam ad logo ad cover ad toàn đấy nè ngày đọc bài ở bên chuyện tiền nhé hay lại đây ai invite trên này invite member nên ông đi phơi tam về thi sang năng màu current thi rồi chứ nè bây giờ bên mua ở trên này nó cái này xa cứ ban sắm chết không trà này châu pon này ấy nhé cho nên ông đi phơi tới chi diêm tới nên chụp chạy bọn này mình phơi tới cứ ở ban tập tu là tập họ thì cứ là tập đài tại bây giờ sân chỉ để ông thì phơi nè nó khi mình chụp rồi tí mũi nên ông nên ai slap chừng 4 bật tụi bây giờ mình ban là tập họ cả đời còn này nó khi ai hay ai đa tới một ban mới cầm tập đàiแต่บอสนจินตอกนี่ในแต่ส่วนกับบัดในแต่มันเฟิร์สในแต่ได้แบบนั้นโอเคจึงโอเคยังแอดว่าเนี่ยอินไวท์บ้านชั้นนะในตอกนี่เคยยังอินไวท์มั้งรีเฟรชมั้งอินไวท์ให้รีเฟรชอินไวท์ให้รีเฟรชมั้งมาไงอภัยเนี่ยมาไงมาเมาอภัยเนี่ยมาอภัยเนี่ยบางมาไงมีอภัยบนเมาดอกดับปีเมาใจเมาเคยยังมันจังนะอยากไปมาตัดคือยังเคยยังchứ cònในក្នុងក្រុមយើងហើយចឹងនៅពេលដែលយើងផុសអីគឺឃើញនៅក្នុងសកម្មភាពនឹងតែម្ដងហើយធ្វើមិនដើម្បីឲ្យនៅក្នុងក្រុមហ្នឹងគឺវាមានសារៈប្រយោជន៍សម្រាប់ពួកគាត់ទៀតតើតើជាមួយនឹង target ហ្នឹងគាត់ចង់អាចផុសលេខគេខ្លះតើតើការលក់ event តើតើជាមួយនឹងការអីផ្សេងៗតើតើជាមួយការរកលុយតាមរយៈ online អូខេ other អូខេ benefit អូខេទៅលើពួកគាត់តើគាត់ចង់បានអីគេអញ្ចឹងណាដើម្បីឲ្យគាត់មានប្រយោជន៍ផលបើសិនជាក្នុងក្រុមហ្នឹងអត់មានប្រយោជន៍សម្រាប់គាត់ទេគាត់មិនចង់ join ធ្វើអីទេអញ្ចឹងណាអញ្ចឹងយើងទៅតែធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់មានភាពងាយស្រួលគឺដំបូងយើងallowឲ្យគាត់ទៅប៉ុន្តែបើសិនជាក្នុងក្រុមហ្នឹងយើងមើលទៅឃើញមានភាពរូបភាពអាភាសឬក៏រូបភាពអីដែលមិនសមស្របយើងលុបឲ្យហើយចំណុចមួយទៀតអ្នកនរគ្នាចូលទៅកាន់នៅក្នុងក្រុមហ្នឹងដែរយើងកំណត់ណាអ្នកនរគ្នាចូលទៅលើពាក្យថា more នេះមកអ្នកនរគ្នាคลิกទៅលើពាក្យថា edit group setting អូខេជានេះអ្នកនរគ្នាត្រូវតែ upload photo logo ឲ្យខ្លួនឯងហ្នឹងហើយខ្ញុំមិនបានបង្ហាញអ្នកនរគ្នាទេព្រោះវីដេអូពីមុនមកខ្ញុំបានបង្ហាញហើយទាក់ទងជាមួយនឹងការ upload profile upload cover ហើយក៏តាក់ទងដូចជាការ design អីគេបានបង្ហាញហើយអ្នកនរគ្នាអាចទៅចូលទៅមើលមេរៀនដំបូងដែលតាក់ទងជាមួយនឹងការ introduction to Facebook ហើយការ create អីផ្សេងៗណាខ្ញុំបានបង្ហាញនៅកន្លែងហ្នឹងហើយដើម្បីកុំឲ្យខាត់ពេលបើមិនជាខ្ញុំអង្គុយ design ទៀតគឺវាខាត់ពេលច្រើនណាស់អូខេបន្តមកទៀតគឺតាក់ទងជាមួយនឹង group type របស់យើងចង់ដាក់ជាអីគេបានdescription យើងនិយាយមកអូខេតាក់ទងជាមួយនឹងគ្រប់មួយនឹងដែរគឺនិយាយតាក់ទងជាមួយនឹងអ្វីដែលយើងចង់ purpose របស់យើងណាគោលបំណងរបស់យើងនឹងចង់យ៉ាងម៉េចណាគឺតាក់ទងជាមួយនឹងការឧទាហរណ៍ថាឥឡូវគ្រប់នោះខ្ញុំចង់ធ្វើតាក់ទងជាមួយនឹងការលក់ផលិតផលការផ្សព្វផ្សាយផលិតផលតាក់ទងជាមួយនឹងការ online ក៏ដូចជាការរកស៊ី business អាជីវកម្មការសិក្សាវិសូតណាផ្សេងទៅលើនៅក្នុងនោះឲ្យតែតាក់ទងជាមួយនឹងអូខេ social media network ហ្នឹងគឺអាចផុសនៅក្នុងទាំងអស់ហ្នឹងហើយអូខេ location អញ្ចឹងទៅអ្នកនរគ្នាអាចដាក់ tag ទៅហ្នឹងហើយតាក់ទងជាមួយនៅក្នុង color យើងអាចដូរពណ៌ color សម្រាប់គ្រប់របស់យើងណាហ្នឹងហើយនៅវាមានអីគេវាមាន budget វាមាន post topic អីចឹងយើងអាច tick លើវាទៅឬក៏កំណត់នៅក្នុងមួយទៀតគឺតាក់ទងជាមួយនឹង social learning units បាទយើងអាច add យើងអាច content game អីចឹងទៅចំណុចដែលចាប់អារម្មណ៍គឺតាក់ទងជាមួយនឹង membership approval គឺតាក់ទងជាមួយនៅក្នុង
ការដែលយើងអាចឲ្យ user ទាំងអស់ណាមានថាបើសិនជាយើងដាក់ everyone in group នេះមានថាគេនៅក្នុង group ហ្នឹងបើសិនជាមានអ្នកណាគេស្នើសុំអ្នកដែលនៅក្នុង group របស់ហ្នឹងឧទាហរណ៍ថាខ្ញុំ add 3យ៉ាងម៉េចអញ្ចឹងមានពេចពិសេសមានអីអញ្ចឹងណាអញ្ចឹងពេចពិសេសហ្នឹងអាច improve ឲ្យម្នាក់ឈ្មោះថា D ហ្នឹងចូលមកកាន់នៅក្នុង group ហ្នឹងបានតែបើសិនជាយើងដាក់ដៃនេះមានថាតទៅស្នើសុំពីយើងទៀតហើយអញ្ចឹងយើងដំបូងយើងដាក់ដៃនេះសិនមក chat creation បាទយើងដាក់ default នេះមកហ្នឹងហើយចំណុចមួយទៀតគឺតកតងជាមួយនឹង membership required ហ្នឹងគឺ allow page required to join group អូកន្លែងនេះណាហ្នឹងហើយអានេះគឺ membership approval ហ្នឹងបាទយើងដាក់ជា default របស់វាមកគឺ membership approval anyone in the group only administrator membership approval បាទអាហ្នឹងយើងបាទអូខេនៅឲ្យវាតកតងជាមួយនឹងការអនុម័តអីហ្នឹងហើយវាមិនខុសគ្នាប៉ុន្មានទេមួយទៀតតកតងជាមួយនឹង membership ដែរគឺ membership approval ហ្នឹងគឺយើងធ្វើការនេះrequest learn more about people who want to join your group ask them some question I can ask 3 question អូខេបើសិនជាយើងដាក់ហើយយើងមិនផាច់ទេហ្នឹងហើយ allow page request join group member យើងដាក់ជា default វាមកមួយទៀត posting permission មានថានៅពេលដែលគាត់ផុសឧទាហរណ៍ថាគាត់ចង់ live អីមួយគាត់ផុសចូលទៅក្នុង group របស់យើងបើសិនជាយើងដាក់ថា anyone in group មានន័យថាគាត់អាចផុសមិនបាច់ចាំសុំការអនុញ្ញាតពីយើងទេគឺ directly តែម្ដង immediately តែម្ដងណាគឺទៅកាន់ page ឬ group របស់យើងតែម្ដងតែបើសិនជាយើងដាក់ only admin មានន័យថានៅពេលដែល group របស់យើងនឹងពេលដែលគាត់ផុសគឺតតែយើងមើលសិនតែយើង approve តាមក្រោយហ្នឹងអាហ្នឹងយើងប្រើនៅពេលដែលគ្រប់របស់យើងមានច្រើនលានអ្នកហើយទេសែនអ្នកហើយទេតែចាំយើងប្រើអញ្ចឹងតែបើគ្រប់យើងតដើម្បីទេក៏ប៉ុណ្ណាអីណាហ្នឹងហើយអូខេអញ្ចឹងមានប៉ុណ្ណឹងយើងចាប់ដើមធ្វើការ sell មកជាការស្រេចណាហ្នឹងហើយវាមានតកតងជាមួយនឹង story posting វាមានបាទ permission អីជាដើមក៏ប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ទៅលើនេះគឺចង់ឲ្យអ្នកនរគ្នាupdate នៅកន្លែងដែលខ្ញុំបានប្រាប់ហ្នឹងគឺទី1គឺយើងមានវិធីសាស្ត្រដែលខ្ញុំបានរៀបរាប់ខាងលើតកតងជាមួយនឹង welcome នឹងមកហ្នឹងហើយយើងមានវិធីសាស្ត្រមួយទៀតហ្នឹងគឺការបង្កើតកូបដោយសារតែឆ្នាំ2019ហ្នឹងគឺវាអត់ដូចឆ្នាំពីមុនមកទេកាលពីមុនអ្នកនរគ្នាធ្វើ page គឺវាមានភាពងាយស្រួលមែនទែនហេតុអីខ្ញុំនិយាយអញ្ចឹងគឺកាលពីមុនយើងអាចបង្កើត add friend ចំនួន 5000 នាក់ក្នុងមួយ user ហើយយើងបង្កើត Facebook ប្រហែលក៏បានអត់មានបញ្ហាទេតែឥឡូវវា strict ជាងមុនវាបិទមុខងារក្នុងការ convert Facebook របស់យើងទៅ profile របស់យើងទៅជា page ហើយអត់ឲ្យមើលចូលទៀតអញ្ចឹងយើងអាចធ្វើបានទេតែហ្នឹងណាជាកន្លែងហ្នឹងគឺវាត្រូវកប់កន្លែងហ្នឹងតែម្ដងក៏ប៉ុន្តែនៅក្នុងនេះយើងអាចធ្វើបែបហ្នឹងបានដែរបើមិនជាយើងមាន page ធំច្រើនទៅយើងអាចផុសវាចូលក្នុង page ណាមួយដែលជា page main ធំរបស់យើងណាយើង share link វាចឹងទៅអាហ្នឹងក៏វាអាចជួយយើងបានថែមទៀតដែរណាហ្នឹងហើយអូខេអញ្ចឹងចំណុចដែលខ្ញុំបានចង់និយាយប្រាប់មានតែប៉ុណ្្នឹងសម្រាប់វីដេអូហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដានក៏ដូចជាទស្សនានៅវីដេអូមួយនេះដែរហើយសូមកុំភ្លេចជួយ like comment ក៏ដូចជា subscribe ហើយដាក់ notification ដើម្បីកុំឲ្យរំលងខកខាននៅវីដេអូបន្តទៀតខ្ញុំបាទអរគុណសូមអរគុណសូមជម្រាបលា